ទូកទៅកំពុងនៅហើយជីវិតរបស់យើងខ្ញុំព្យាយាមដែលថតមកនេះគឺជាទូទៅខ្ញុំចង់ទុកឯកសារស្របពេលទុកឯកសារឲ្យបានប្រយោជន៍ដល់អ្នកដទៃដែរអញ្ចឹងខ្ញុំព្យាយាមកែម្លែឲ្យជាបទពិសោធន៍ឥឡូវទៅជាក់ពេលចង់រឹងស្គាមហ្មងយកចង់ចេញណាដូចជាខ្ញុំមកឃើញនៅកន្លែងនេះអញ្ចឹងវាងគេឲ្យជាប់ជាបេតិកភណ្ឌពិភពលោក UNESCO វាងនៅប្រទេសកូរ៉េអានេះដូចទូទៅកំពុងនៅចាំប្រាសាទហ្នឹងនៅតាមមហាសាស្ត្រទៅអស់ហើយហើយខ្ញុំទុកឯកសារនេះក៏ចង់ចែករំលែកជាមួយអ្នកហ្នឹងថ្ងៃណាមួយខ្ញុំក៏ដូចតែគ្នាដែរនឹងទៅហើយអាហ្នឹងទុកឯកសារដល់កូនចៅជំនាន់ក្រោយដើម្បីបានរៀនសូត្របន្តហើយនឹងបានមានមោទនភាពចំពោះស្នាដៃបុព្វបុរសរបស់យើងមិនថាសាសន៍គេឬក៏សាសន៍យើងហើយអញ្ចឹងខ្ញុំចេះថាស្រឡាញ់អ្វីដែលគិតថាមិនសល់ទុកដើម្បីជាប្រយោជន៍ដល់អ្នកជំនាន់ក្រោយយើងកុំគិតតែជីវិតយើងម្នាក់ឯងអញ្ចឹងយើងគិតអីទុកដល់កូនចៅយើងជំនាន់ក្រោយហើយវីដេអូទាំងអស់ដែលខ្ញុំខំធ្វើហ្នឹងគឺខ្ញុំទុកឯកសារបានប្រយោជន៍ដល់ខ្មែរយើងគ្រួសារខ្ញុំហើយនឹងខ្លួនឯងពេលចាស់ទៅទុកមើលកំសាន្តហើយនឹងទុកជាអនុស្សាវរីយ៍សូមអរគុណ